ខៀននេះថាបដិរុស៊ីលោកវ្លាឌីមៀពូទីនកាលពីថ្ងៃសុក្របានចោទប្រកាន់អឺរ៉ុបនិងសហរដ្ឋអាមេរិកពីការលាក់ពុតនិងមានបំណងមិនល្អចំពោះប្រទេសរុស្ស៊ីហើយបានព្រមមានសហរដ្ឋអាមេរិកថាកំពុងប្រថុយនឹងដាតាមីគានៃសហភាពសូវៀតនៅក្នុងសន្ទរកថាមួយនៅអេវេទីកាសេដ្ឋកិច្ចទីក្រុងអេសទីភីរិសប៊ឺងលោកពូទីនបានថ្លែងសារអំពីទំនាក់ទំនងរបស់រុស្ស៊ីជាមួយសហរដ្ឋអាមេរិកមុនពេលកិច្ចប្រជុំជាមួយប្រធាននាយដ
ហើយបានប្រៀបធៀបសហរដ្ឋអាមេរិកទៅនឹងសហភាពសូវៀតអ្នកដឹងទេថាបញ្ហាជាអ្វីខ្ញុំនឹងប្រាប់អ្នកនៅក្នុងនាមជាពលរដ្ឋនៃអតីតសហភាពសូវៀតអ្វីដែលជាបញ្ហានោះគឺសហភាពសូវៀតគិតថាពួកគេមានឥទ្ធិពលខ្លាំងហើយមានលទ្ធភាពដោះស្រាយបញ្ហាបានគ្រប់យ៉ាងទាំងអស់មិនថាជាបញ្ហាតូចឬក៏ធំនោះទេប៉ុន្តែបញ្ហាតូចទាំងនោះវាបានរីកធំជាងមុនដែលវាជ្រុលពេលទៅហើយនៅក្នុងការដោះស្រាយទង្វើដ៏ជាក់ស្